You're listening to Radio Free Asia. The following program is in Khmer. Ni chi kam vi thip sai vat chu azi sarai. Ni chi kam vi thip sai ruba vat chu azi sarai chia pi sa khmer. Vat chu azi sarai som sva kum luong nen yeng teng o pi rat theni Washington nei Saharat Amrit. សួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់ខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃ7រោចខែស្រាប់ឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2513ត្រូវនៅថ្ងៃពុធទី21ខែសីហាគ្រិស្តសករាជ2013ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ធនធានគីពិភពលោកគ្រោងផ្ដល់អាគារសាលាមតីចំនួន 500 អាគារនៅតំបន់ដាច់ស្រយាល វិទ្យាស្ថានគណិតវិទ្យាជប៉ុនរៀបចំការប្រឡងដើម្បីវាស់ស្ទង់សមត្ថភាពផ្នែកគណិតវិទ្យាដល់សិស្សនិស្សិត ពលរដ្ឋខេត្តកណ្ដាលចោទប៉ូលីសស្រុកអង្គស្នួលថាបានទទួលសំណូកហើយដោះលែងជនសង្ស័យ កងកម្លាំងប្រដាប់អាវុធចូលនិវត្តន៍ក្រោមអាវាតក្រសួងមហាផ្ទៃអំពាវនាវសុំពន្លឿនសកម្មភាពបែងចែកដីសម្បត្តិសង្គមគិច្ចជូនពលរដ្ឋឱ្យបានឆាប់រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពុស្ដាធនាគារពិភពលោក World Bank មានគម្រោងផ្ដល់អាគារសិក្សាចំនួន500អាគារដល់រដ្ឋាភិបាលកម្ពុជានិងបង្កើតសាលាមត្តីនៅតាមសហគមន៍ដាច់ស្រយាលនានានៅទូទាំងប្រទេស ដោយសារកុមារតូចៗភាគច្រើនកំពុងជួបការលំបាកមិនមានសាលាមត្តីដើម្បីសិក្សារៀនសូត្រសម្រាប់ការរីកលូតលាស់អ្នកស្រីកែពីមេតាមានសេចក្តីរាយការណ៍ព័ត៌មាននេះ មន្ត្រីធនធានគីពិភពលោកផ្នែកវិស័យអប់រំប្រចាំកម្ពុជាថ្មីៗនេះបានឲ្យដឹងថា គេកំពុងតែចុះសិក្សាស្រាវជ្រាវរកទីតាំងបង្កើតសាលាមត្តីសិក្សានៅតាមតំបន់ជនបទដាច់ស្រយាលនៃប្រទេសកម្ពុជាមន្ត្រីដតអែលបានបន្តថាការចង់បង្កើតសាលាមត្តីនៅទីនោះគឺដើម្បីជួយដល់កុមារតូចៗដែលមានស្ថានភាពរស់នៅក្រីក្រក្នុងតំបន់ជនបទដាច់ស្រយាលមានលទ្ធភាពសិក្សារៀនសូត្រជាលើកដំបូងនិងដើម្បីជួយពង្រឹងដល់បញ្ញាស្មារតីរបស់កុមារមុននឹងឈានទៅសិក្សាក្នុងសាលាបឋម មន្ត្រីជាន់ខ្ពស់ផ្នែកអភិវឌ្ឍធនធានមនុស្សនៃធនាគារពិភពលោកលោកវេងស៊ីមេតដែលកំពុងតែចុះសិក្សាស្រាវជ្រាវរកទីតាំងបង្កើតសាលាមត្តីនៅក្នុងខេត្តរតនគិរីបានមានប្រសាសន៍ថានៅតាមជនបទនៃប្រទេសកម្ពុជាគឺខ្វះខាតសាលាមត្តីច្រើនណាស់ហើយដូច្នោះហើយទើបធនាគារពិភពលោកក្រោមការឧបត្ថម្ភថវិកាពីម្ចាស់ជំនួយនៃបណ្ដាប្រទេសមួយចំនួនបានផ្ដល់គម្រោងទឹកប្រាក់ប្រមាណ 2 លានដុល្លារដើម្បីជួយអភិវឌ្ឍវិស័យនេះខ្ញុំនៅក្មេងពិសេសអាយុ5ឆ្នាំឲ្យវាអាចត្រៀមចូលរៀនអាចជួយបានល្អឲ្យវាចេះសួរសអាចចេះសួរលេខអាចចេះតំណែងតំណងជាមួយគ្រូជាមួយមនុស្សធំហើយជាមួយក្មេងគ្នាវាដូចស្ទាំឬយ៉ាងហ្នឹងរៀនបន្តមកវាស្ទាត់រុញមកបឋមគេ រីឯគម្រោងដែលធនធានគីពិភពលោកបំរុងនឹងផ្ដល់សាលាមត្តីនៅទូទាំងប្រទេសនោះគឺមានចំនួន 500 អាគារគិតជាថ្នាក់មានចំនួន 1000 ថ្នាក់មន្ត្រីធនធានគីពិភពលោកបានឲ្យដឹងដែរថាក្រៅពីជួយផ្ដល់អាគារសិក្សាគេក៏មានគម្រោងនឹងផ្ដល់វគ្គបណ្ដុះបណ្ដាលគ្រូនៅក្នុងតំបន់ដាច់ស្រយាលនោះដែរដើម្បីឲ្យគេមានជំនាញផ្នែកគរុកោសលឬមានចំណេះដឹងក្នុងការបង្ហាត់បង្រៀនដល់កុមារដែលមកសិក្សានៅសាលាមត្តីសហគមន៍ទាំងឡាយនោះ រៀនគ្រូយើងបរៀនគាត់35ថ្ងៃបានឲ្យគាត់បរៀនឲ្យបន្តតាមជួយបរៀនគាត់រាល់ខែទៀតក៏វាបានតាមសម្រាប់ថ្ងៃហើយមួយទៀតយើងឲ្យសិស្សរៈបង្រៀនគាត់មកចប់តាមស្តង់ដារមកក្រសួងទៀតចំពោះការគ្រោងនិងបង្កើតសាលាមត្តីសហគមន៍នៅតាមជនបទដាច់ស្រយាលរបស់ធនធានគីពិភពលោកវិទ្យុអេស៊ីសេរីបានព្យាយាមតាក់ទងទៅក្រសួងអប់រំយុវជននិងកីឡាផងដែរដើម្បីចង់ដឹងថាតើគេបានដឹងពីគម្រោងនេះដែរឬទេ ហើយថាតើសពថ្ងៃនៅក្នុងប្រទេសកម្ពុជាមានសាលាមត្តីរដ្ឋប៉ុន្មាននិងខ្វះខាតប៉ុន្មានដែរប៉ុន្តែមិនអាចតាក់ទងបានទេនៅថ្ងៃទី 27 ខែសីហា
មន្ត្រីធនធានគីពិភពលោកបានឲ្យដឹងដែរថាក្រោយពីគេចុះសិក្សាស្រាវជ្រាវបានទីតាំងនិងមានការឯកភាពត្រឹមត្រូវពីអាជ្ញាធរមូលដ្ឋានក្នុងការផ្ដល់ដីធ្លីឲ្យសាងសង់អគារសិក្សាពិតប្រាកដនោះគេនឹងចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ2014ខាងមុខនេះតក្កតឹងទៅនឹងការជួយអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាក្រៅពីធនធានគីពិភពលោកគេក៏ឃើញមានអង្គការក្រៅរដ្ឋាភិបាលជាច្រើនទៀតក៏បានចូលរួមចំណែកជួយដល់វិស័យនេះដែរកន្លង
នៅលើគេហទំព័ររបស់ក្រសួងអប់រំយុវជននិងកីឡាថ្មីៗនេះគេឃើញមានការចុះផ្សាយពីការផ្តល់ជំនួយរបស់អង្គការសេវដូចជាដ្រិនឬអង្គការសង្គ្រោះកុមារនៅទឹកប្រាក់ចំនួនជាង 8លានដុល្លារសហរដ្ឋអាមេរិកដល់ក្រសួងអប់រំការផ្តល់ជំនួយនេះគឺសម្រាប់ជួយកាយលម្អកម្មវិធីគាំពារនិងអភិវឌ្ឍកុមារតូចនិងកម្មវិធីអប់រំមូលដ្ឋាននៅកម្ពុជា ខ្ញុំកែវពេជ្រមេតាវិទ្យុអាស៊ីសេរីក្រុងភ្នំពេញក្រុមអ្នកគណិតវិទ្យានៃវិទ្យាស្ថានគណិតវិទ្យាជប៉ុននិងសហគមន៍អ្នកគណិតវិទ្យាកម្ពុជាអំពាវនាវឲ្យសិស្សានុសិស្សថ្នាក់ទី4ដល់ទី12និងនិស្សិតសាកលវិទ្យាល័យនានាមកដាក់ពាក្យប្រឡងដើម្បីវាស់ស្ទង់សមត្ថភាពគណិតវិទ្យាកម្រិតអន្តរជាតិសម្រាប់ជាឱកាសទទួលបានអាហារូបករណ៍ដល់អ្នកបានពិន្ទុខ្ពស់ ប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជានៅជាប្រធានផ្នែកគណិតវិទ្យានៃសាកលវិទ្យាល័យខេមរៈលោកបណ្ឌិតច័ន្ទរតន៍ឲ្យដឹងកាលពីថ្ងៃអង្គារថាក្រុមគណិតវិទ្យានៃវិទ្យាស្ថានគណិតវិទ្យាជប៉ុនសហការជាមួយសហគមន៍អ្នកគណិតវិទ្យាកម្ពុជានិងសាកលវិទ្យាល័យខេមរៈរៀបចំឲ្យមានការប្រឡងនេះនៅថ្ងៃទី30ខែកញ្ញាលោកថាវិញ្ញាសាប្រឡងជាភាសាអង់គ្លេសគឺស្របទៅតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡា រួចបញ្ជូនទៅកែនៅប្រទេសជប៉ុនរយៈពេលមួយខែទើបដឹងលទ្ធផលលោកបណ្ឌិតច័ន្ទរតន៍បន្តថាគោលដៅធំនៃការប្រឡងនេះគឺដើម្បីជ្រើសរើសសិស្សដែលមានសមត្ថភាពពិតប្រាកដពីសាកលវិទ្យាល័យខេមរៈហើយវិទ្យាស្ថានគណិតវិទ្យាជប៉ុននឹងផ្តល់អាហារូបករណ៍ទៅសិក្សានៅប្រទេសក្រៅរយៈពេល4ឆ្នាំ การนาสัตว์มันจะวัดสมรรถภาพอันตรายนั่นคือบางประตูสตีเพย์ได้จังดาวน์ที่สถานเป็นตัวช่วยอันตรายที่ทำให้ที่ไอกระซายอยู่มุ้ยในมีนตุ่มนุ่นตื้อตุ่มนมดิคัดได้กวาดเต้าอัพไลส์สมาร์ฮารุปกรณ์ตื้อศึกษาในบ่อเต้ที่บุญคือกวาดมีนอัตเทียบต่างท่าอัจฉริยะนั่นเป็นอนาคตกรมคนวิญญูบ่อเต้โดยที่จะป้อนสร้างกับปูสหรัฐอเมริกาได้เกี่ยวกับวิญญู ស្មែនឹងគឺគេចង់ជ្រើសរើសបុគ្គលិកដែលមានភាពឆ្លាតវៃក្នុងការដឹកនាំក្នុងការងារគ្រប់គ្រងដោះស្រាយបញ្ហាចិនអាសមត្ថភាពឆ្លាតវៃនឹងគឺគណិតជាវិទ្យាស្ថានសម្រាប់វាស់សមត្ថភាពនឹងជារៀងរាល់ឆ្នាំដែលក្រុមគណិតវិទ្យានៃវិទ្យាស្ថានគណិតវិទ្យាជប៉ុននិងសហគមន៍អ្នកគណិតវិទ្យាកម្ពុជាបានរៀបចំការប្រឡងវាស់ស្ទង់សមត្ថភាពគណិតវិទ្យាដែលមានសិស្សនិងនិស្សិតចូលរួមប្រឡងចន្លោះពី200នាក់ទៅ250នាក់ នេះជាការប្រឡងលើកទី5ហើយលោកបណ្ឌិតច័ន្ទរតន៍បន្តថាព័ត៌មានបន្ថែមអាចចុះឈ្មោះនៅការិយាល័យព័ត៌មាននៃសាកលវិទ្យាល័យខេមរៈចាប់ពីថ្ងៃផ្សាយព័ត៌មាននេះរហូតដល់ថ្ងៃទី30ខែសីហាលោកថ្លែងថាលោកចង់ឲ្យការប្រឡងនៅថ្ងៃទី30ខែកញ្ញាក្លាយជាទិវាជាតិក្នុងការវាស់ស្ទង់គណិតវិទ្យានៅកម្ពុជាពីព្រោះមុខវិជ្ជាគណិតវិទ្យានេះមានសារៈសំខាន់ណាស់ដែលមិនអាចខ្វះបាន ពលរដ្ឋម្នាក់បានចោទប៉ូលីសអធិការដ្ឋាននគរបាលស្រុកអង្គស្នួលខេត្តកណ្ដាលថាមិនចាត់ការលើបណ្ដឹងរបស់គាត់ហើយថែមទាំងបានដោះលែងជនសង្ស័យជាចោរឲ្យរួចខ្លួនបន្ទាប់ពីបានទទួលសំណូកពីសាច់ញាតិរបស់ជនសង្ស័យលោកយើងសុជាមេត្តាធ្វើសេចក្តីរាយការណ៍លោកជនជីមប្រជាពលរដ្ឋរស់នៅភូមិទួលខ្លងឃុំទួលព្រិចស្រុកអង្គស្នួលខេត្តកណ្ដាលបានឲ្យដឹងនៅថ្ងៃទី23/7/2023ថាកាលពីរាត្រីថ្ងៃទី24/7/2023មានមនុស្ស
ហើយក៏បានស្រែកឆោឡោឡើងឲ្យអ្នកស្រុកមកជួយហើយអ្នកខ្លះទៀតក៏បានទូរស័ព្ទឲ្យប៉ូលីសដើម្បីមកធ្វើអន្តរាគមន៍ចាប់ជនសង្ស័យក្រោយមកជនសង្ស័យក៏ត្រូវបានប៉ូលីសហោះនគរបាលរដ្ឋបាលឃុំទួលព្រិចចាប់ខ្លួនហើយប៉ូលីសក៏បានបញ្ជូនខ្លួនជនសង្ស័យរូបនោះបន្តទៅអធិការនគរបាលស្រុកអង្ស្នួលនៅថ្ងៃទី25សីហា
cháu các bạn là mà nè tại kho phía bên nó cồn mút một tuột phía à phía cồn nó bay chim cái đen cái đen lục chân chim bằng thèm thả bằng tua bị chân sòng sai trơ ban chặt luồn lục ban thưa bị bằng đằng đã chun po nó cố ba rồi thà ba không tuột bớt được ngày thì một thầy pram say hà tại sập tai nó ngày thì một thầy pram muối say hà chân sòng sai trơ ban bẩn li nơi atika rồi thà nó cố ba sọc ong sưu thưa ca đo lên đời lục chim bị cha bị bằng đằng cùng ban đằng ở vây bằng tịch sọ lục chân chim bị dây thả sập ngày chân sòng sai thà chào cùng phun miên sợi phía ธรรมดาลูกเจี๊ยบมีเรื่องเอาไว้กาดลางลูกท้าจมสงสัยชมพูเพ็งซาอายุมาเพย์ปีฉน้ำสักไงรู้ในพุ่มกระเปียงทันสังกัดตนสังคันโตแซนเจกรงพนมเป็น លោកជុនជីមបានចោទថាមន្ត្រីប៉ូលីសស្រុកអងស្នួយបានទទួលយកលុយពីសាច់ញាតិជនសង្ស័យជាថ្នូរនឹងការដោះលែងជនសង្ស័យនោះឲ្យមានសេរីភាពចោលនឹងគេដោះលែងមកវិញហើយព្រឹកមិញខ្ញុំជប់អើចោលនោះហើយគាត់បានយកលុយទៅឲ្យគេអស់100ឲ្យអធិការទៅអងស្នួរហ្នឹងលោកជុនជីមនិយាយថាក្រោយការដោះលែងជនសង្ស័យឲ្យមានសេរីភាពមន្ត្រីប៉ូលីសស្រុកអងស្នួលបានស្នើឲ្យលោកទៅដកពាក្យបណ្ដឹងនៅអធិការដ្ឋាននគរបាលស្រុកអងស្នួលដោយលើកហេតុផលថាវ
ដែលមានចំនួនប្រមាណប្រចាំថ្ងៃនៅតំបន់ដាច់ស្រយាលលោកខួនខេងដើម្បីសុំការបញ្យល់បន្ថែមជុំវិញរឿងនេះបានទេវត្ថុអាស៊ីសេរីបានតាក់ទងមន្ត្រីប៉ូលីសដែលលោកជនជិមអះអាងថាជាអ្នកស្នើឲ្យលោកទៅដកពាក្យបណ្ដឹងនៅអធិការដ្ឋាននគរបាលស្រុកអងស្នួលតែមន្ត្រីប៉ូលីសរូបនេះនិយាយថាគាត់មិនមែនជាអ្នកកាន់សំណុំរឿងនេះទេហើយឲ្យទៅតាក់ទងអធិការនគរបាលស្រុកអងស្នួលលោកមានសំណាងវិញ វត្ថុអាស៊ីសេរីបានតាក់ទងអធិការនគរបាលស្រុកអងស្នួលលោកមានសំណាងដើម្បីសុំការបកស្រាយចំពោះការដោះលែងជនសង្ស័យឲ្យមានសេរីភាពឡើងវិញដោយពុំទាន់មានចំណាត់ការផ្លូវច្បាប់និងឲ្យលោកបកស្រាយចំពោះការចោទប្រកាន់ដែលថាខាងមន្ត្រីរបស់លោកទទួលយកសំណូកចំនួន100ដុល្លារពីឪពុករបស់ជនសង្ស័យជាថ្នូរនឹងការដោះលែងតែលោកមានសំណាងមិនបានអត្ថាធិប្បាយឲ្យបានក្បោះក្បាយទេដោយលោកនិយាយថាលោកបានបញ្ជូនរឿងនេះបន្តទៅការិយាល័យជំនាញខេត្តកណ្ដាលរ
ជនសង្ស័យត្រូវបានប៉ូលីសដោះលែងឲ្យមានសេរីភាពដោយពុំឆ្លងកាត់ចំណាត់ការតាមផ្លូវច្បាប់ឲ្យបានត្រឹមត្រូវបានធ្វើឲ្យពលរដ្ឋក្នុងភូមិមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះអាសន្នសុខក្នុងសហគមន៍របស់ពួកគេ លោកថាលោកនៅពលរដ្ឋក្នុងភូមិប្រហែលជានឹងផ្តិតមេដៃដើម្បីដាក់ពាក្យបណ្តឹងទៅអង្គការក្រៅរដ្ឋាភិបាលដូចជាអង្គការអាតហុកដើម្បីឲ្យអង្គការនេះជួយធ្វើការទាមទារជំនួសពួកលោកព្រោះលោកថាលោកនៅពលរដ្ឋមិនទុកចិត្តចំពោះចំណាត់ការរបស់អាជ្ញាធរទៀតឡើយខ្ញុំយើងសុជាមេត្តាវត្ថុអាស៊ីសេរីក្រុងភ្នំពេញ ព្រះគ្រូមេសូស្ដាំវត្តបទុមវតីបានបណ្ដឹងព្រះសង្ឃឲ្យអង្គចេញពីកុដិទាំងយប់កាលពីថ្ងៃទី26/6ខែសីហាបន្ទាប់ពីព្រះអង្គបាននិមន្តចូលរួមពិធីសំណេះសំណាលជាមួយគណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យអង្គការសង្គមស៊ីវិលនិងគណៈបក្សប្រឆាំងចាត់ទុកថាទង្វើនេះជាការរើសអើងនយោបាយនៅក្នុងសង្គមកម្ពុជាព្រោះពុំមានច្បាប់ណាមួយដែលចែងថាព្រះសង្ឃមិនអាចចូលរួមក្នុងវិស័យនយោបាយបានឡើយលោកមុំនីរដ្ឋមានស
ប្រធានគណៈកម្មាធិការជាតិសង្គ្រោះជាតិបានគង់នៅក្នុងវត្តបន្តព្រោះតែត្រូវគេរកឃើញថាព្រះអង្គមានកំហុសក្នុងការចូលរួមនយោបាយជាមួយបកប្រឆាំងគឺជាផ្នែកមួយរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការចូលរួមសកម្មភាពនយោបាយដែលធានាដោយរដ្ឋធម្មនុញ្ញ សេចក្តីថ្លែងការណ៍ចុះថ្ងៃទី23/7សីហារបស់គណៈបក្សសង្គ្រោះជាតិសេថាប្រដេជគុណវឿងសំណាងដែលជាសាមណៈនិស្សិតនៃរដ្ឋបាលនៃពុទ្ធិកសាកលវិទ្យាល័យនិងជានិស្សិតនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រត្រូវបានគ្រូសូស្ដាមវត្តបទុមបតីប្រនាមខឹមសອນព្រះមេគុណរិទ្ធិនីព្រំពេញបញ្ជាឲ្យបណ្ដឹងចេញពីកតទាំងយប់លិខិតបន្តថាការមិនអនុញ្ញាតឲ្យព្រះអង្គគង់នៅបន្តនេះ ក្រោយពីព្រះអង្គនិមន្តចូលរួមក្នុងពិធីជួបសំណេះសំណាលរបស់លោកសំរងស៊ីនិងលោកកម្មសខាប្រធាននៅអនុប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី26/7នៅទីលានប្រជាធិបតេយ្យបន្ថែមលើសេចក្តីថ្លែងការណ៍នេះលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិអះអាងថានេះជាការរើសអើងផ្នែកនយោបាយប្រឆាំងនឹងការចូលរួមដោយសន្តិវិធីដែលធានាដោយច្បាប់ លោកគិតថារដ្ឋាភិបាលគួរដើរតួនាទីដោះស្រាយហើយបន្តទៀតទោសអ្នកដែលនាំឯកការបញ្ហាលើពីនេះ
ត្រូវប្រកាសថាព្រះដេចគុណវឿងសំណាងបានគង់នៅវត្តដោយធម្មតាវិញហើយអ្នកដែលចាត់វិធានការដែលអំណាចមកជួយពេលនេះមានអំណាចក្នុងការដោះស្រាយបញ្ហានេះគឺរដ្ឋាភិបាលស្នាក់នៅវត្តបាទដូច្នេះរដ្ឋាភិបាលត្រូវតែគិតគូររឿងនេះហើយត្រូវតែដោះស្រាយត្រូវតែពិនិត្យមើលទូទាត់ចំពោះអ្នកដែលបានប្រតិកម្មបដិសេធនឹងការចោទប្រកាសនេះព្រះដេចគុណខឹមសອນព្រះមេគុណរាជធានីភ្នំពេញនឹងជាគ្រូសូត្រស្ដាមវត្តបទុមបតីមានធរៈដេកាថា ព្រះអង្គនឹងគណៈសង្ឃពុំមានចេតនាណាមួយដែលបណ្ដេញព្រះសង្ឃចេញពីវត្តដោយសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិឡើយ ពីម្សិលមិញហ្នឹងខ្ញុំអត់បានជួបលោកហ្នឹងព្រះអង្គហើយក៏ឃើញពួកដែលមានព្រឹកនេះហើយបាននិមន្តលោកឲ្យនៅគាត់25និមន្តលោកឲ្យព្រះអង្គព្រឹងតំណាងមកជួបគាត់ថាអូនឯអូនឯងយ៉ាងម៉េចគណៈអត់បានជួបអូនឯងហ្នឹងឃើញអូនឯងដាក់ដឹងបានលោកមកសុំទោសហ្នឹងលោកគ្រូគណៈអត់ដឹងផងគណៈអត់បានទៅឯងហ្នឹងទេខាងចុះពីណាអ្នកទៅទេពីណាអ្នកដឹងរឿងរបស់គណៈឲ្យអូនឯងអត់បានជួបគ្នាផងលោកអ៊ូវិរៈប្រធានមជ្
nâng chấp bạp lời. Lúc bần tỏ thả, à vậy để tôi bị chấp bạp nụ, lược lên tại bà xong chô chmú, ở kia bọt chân ọt, ở bần nọ. Trong bây giờ, bên đây bọt gọi miền này, bên đây bọt xa gọi miền này. Bên đây, mình mới đạp qua đường, sẽ tô đường dưới bài. Đứng lên cái bà xong, tôi chô chmú, dưới bài kia, sẽ căm mong. Anh em xê, bà xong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 , nâu này tì chong cáo ý, bà đây chắc quân vương xâm đáng. Trong bàn mình trái xong, cầm riêng mình ôi tìm liệt bộ rời miên chia xa thiệt hả ná. Chia thân nô đơn ca anh ảnh nhát ôi bà ông bàn công nô khăn vọt bà tùm bà tây, chia thò mà đà làng bình. Khi nhỏ mò mà ní rốt bà chua dì dì rầy, phnom bình. Bọn tay bộ rời miên chong cáo ý, cư bà đây chắc quân rương xâm đáng. Miên thay rã đề ca bà bà chua dì dì rầy nơi dục thang ảnh kia thà. Cư bà kru mê sô x លោកណានៀងអ្នកស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋរស់នៅច្រកទ្វារប៉ោយប៉ែតដែលភ្នាក់ងារប្រកបរបរជាអ្នកអូរ៉ូទេដឹកទំនិញពីទឹកដីថៃចូលមកកម្ពុជាមិនព្រួយបារម្ភអំពីបញ្ហានយោបាយកំពុងកើតឡើងនៅក្នុងប្រទេសឡើយប្រជាពលរដ្ឋទាំងនោះចាប់អារម្មណ៍តែទៅលើមុខរបរចិញ្ចឹមជីវិតប្រចាំថ្ងៃគឺជារឿងសំខាន់លោកណានៀងនៅបានស្ដាប់សេចក្ដីរាយការណ៍ពីស្ដីអំពីរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនាពេលបន្
មន្ត្រីក្រមប្រឹក្សាខេត្តនិងសកម្មជនគាំទ្រគណៈបកសង្គ្រោះជាតិនៅខេត្តកំពង់ឆ្នាំងចំនួន 8 រូបឲ្យចូលខ្លួនទៅបំភ្លឺអំពីដំណើររឿងផ្ដាល់ព័ត៌មានមិនពិតមន្ត្រីគណៈបកសង្គ្រោះជាតិបានចាត់ទុកដោយការកោះរបស់តុលាការនៅពេលនេះថាជាការគំរាមនិងបំបាក់ស្មារតីសកម្មជនគណៈបកប្រឆាំងដោយសារតែខ្លឹមសារនៅក្នុងដីកានោះមិនបានបញ្ជាក់ច្បាស់ថាការផ្ដាល់ព័ត៌មានមិនពិតនោះគឺជារឿងអ្វីឡើយលោកចិនជាថាមានសេចក
ពីសេហាថាមន្ត្រីក្រមប្រឹក្សាខេត្តមួយរូបនិងសកម្មជនគាំទ្រគណៈបកសង្គ្រោះជាតិចំនួន4រូបព្រមទាំងប្រជាពលរដ្ឋនៅឃុំខ្នែឆ្មាចំនួន3នាក់នឹងត្រូវចូលខ្លួនទៅបំភ្លឺជុំវិញដំណើររឿងផ្ដាល់ព័ត៌មានមិនពិតតាមដែលការកោះរបស់ព្រះរាជអាជ្ញាលោកឯកសុនរស្មីនៅព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2013 មន្ត្រីក្រមប្រឹក្សាខេត្តកំពង់ឆ្នាំងនៃគណៈបកសំរងស៊ីលោកឌួងចត្រាមានប្រសាសន៍ថាកន្លងមកលោកនឹងក្រុមការងារបានដាក់ពាក្យបណ្ដឹងមួយទៅកាន់តុលាការដើម្បីឲ្យចាត់វិធានការតាមផ្លូវច្បាប់ចំពោះជនណាដែលបានយកវត្ថុបុរាណដែលគេប្រទះឃើញនៅក្នុងរណ្ដៅឫស្សីម៉ែព្រះវិហារចាស់នៃវត្តបាំងខ្នានៅស្រុកសាមគ្គីមានជ័យទៅលក់ការពីចុងឆ្នាំ2007កន្លងទៅលោកបន្តថាលោកមានការងឿងឆ្ងល់ចំពោះដីការបស់តុលាការនៅពេលនេះ បែរជាដាក់លោកនិងសកម្មជនរបស់គណៈបកសង្គ្រោះជាតិជាច្រើនអ្នកទៀតជាជនសង្ស័យក្នុងការផ្ដល់ព័ត៌មានមិនពិតទៅវិញ ការកោះហៅសាកសួរពីផ្ដល់ព័ត៌មានមិនពិតនេះគឺជារឿងមួយដែលទាក់ទងទៅនឹងនយោបាយទាំងស្រុងការស្វែងពីប្រព័ន្ធត្រូវហើយបោះឆ្នោតឲ្យទទួលជាឆ្នោតមានអាកោនកិត្តិយសនោះគឺគេនាំគ្នាប្រឌិតរឿងឡើងដើម្បីថាពួកខ្ញុំក្រុមខ្ញុំជាអ្នកបង្កាច់បង្ខូចទៅលើការលក់វត្ថុបុរាណនេះទៅវិញដែលចុងបញ្ចប់នោះគឺគេចង់ធ្វើយ៉ាងណាដាក់ទុកកំហុសនោះអំពីបញ្ហាផ្ដល់ព័ត៌មានបន្តឯងតាមការពិតយើងទាំងអស់គ្នាដែ
ទៅសាកសួរអំពីដំណើររឿងផ្ដាល់ព័ត៌មានមិនពិតនេះដែរលោកបញ្ជាក់ថាលោកនឹងចូលខ្លួនទៅបំភ្លឺតាមដីកាក៏ប៉ុន្តែលោកគិតថាការចូលខ្លួនទៅបំភ្លឺលើកនេះគឺអាចជាប់ពាក់ព័ន្ធនឹងរឿងព្រះចៅអធិការនិងគណៈកម្មការអាចារ្យដែលបានលក់ដូរវត្ថុបុរាណកាលពីចុងឆ្នាំ2012
ខ្ញុំជួបអំពីនៅក្នុងការអញ្ចឹងគឺរឿងពាក់ព័ន្ធនឹងនយោបាយទាំងអស់ហើយដល់ពេលខ្ញុំចូលទៅគាត់ថាចង់ដឹងថាការរំសឹកលោកឯនឹងមកពីមូលហេតុអីដែលគេដឹងខ្ញុំថាអុកឡុកហើយដល់ក្រោយមកទៀតខ្ញុំមានឯកសារជាក់ស្ដែងខ្ញុំប្រឹងទៅវិញគេអត់ដោះស្រាយផងហើយដល់មកពេលនេះឲ្យខ្ញុំទៅចូលបំភ្លឺទៅវិញវត្តជួអសីសេរីមិនអាចតាក់ទងព្រះរាជអាជ្ញារងលោកឯកសុនរស្មីនិងមន្ត្រីផ្សេងទៀតដើម្បីសុំការអត្
ចូលខ្លួនទៅបំភ្លឺអំពីដំណើររឿងផ្ដាល់ព័ត៌មានមិនពិតបានទេនៅល្ងាចថ្ងៃទី 27 សីហាមន្ត្រីសម្របសម្រួលសមាគមអែតហុកប្រចាំខេត្តកំពង់ឆ្នាំងលោកសំចន្ទគៀមានប្រសាសន៍ថាការកោះហៅសកម្មជនរបស់គណៈបកប្រឆាំងនិងពលរដ្ឋទៅសាកសួរនេះគឺអាចមានភាពមិនប្រក្រតីកើតឡើងចំពោះករណីនេះដោយសារតែដីការរបស់តំណាងអយ្យកាអត់បានចុះថ្ងៃខែនិងលេខសំណុំរឿងនោះ ហើយពាក់ព័ន្ធទៅនឹងរឿងនយោបាយដោយសារតែពួកគាត់ទាំងអស់នេះត្រូវបានទីជំរឿនមកហើយនៅក្នុងការដកចេញពីសមាជិកក្រុមប្រឹក្សាឃុំហើយឥឡូវនេះពួកគាត់ត្រូវបានមានវិការកោះហើយទៀតនៅចុងឆ្នាំ2012រឿងអាស្រូវមួយបានកើតឡើងចំពោះព្រះចៅអធិការនិងគណៈកម្មការអាចារ្យវត្តបាំងខ្នាស្ថិតនៅក្នុងភូមិវត្តឃុំខ្នាឆ្មាស្រុកសាមគ្គីមានជ័យថាបានខុបខាត់គ្នាលួចយកវត្ថុបរាណមានតម្លៃ ជាច្រើនដែលគេបានប្រទះឃើញនៅក្នុងរណ្ដៅឫស្សីម៉ាព្រះវិហារចាស់មានដូចជាកងដៃក្រវិលខ្សែកនិងទំហូជាដើមយកទៅលក់ឲ្យឈ្មួញក៏ប៉ុន្តែព្រះចៅអធិការវត្តបាំងខ្នាព្រះនាមនួនស៊ីណាន់បានច្រានចោលការចោលប្រកាន់នេះដោយព្រះអង្គបានបញ្ជាក់តាមរយៈខ្សែព័ត៌មានក្នុងស្រុកថាវត្ថុបុរាណទាំងនោះត្រូវបានដោះដូរជាស៊ីម៉ង់ដើម្បីយកទៅសាងសង់ព្រះវិហារថ្មីក្រោយពីបាយធ្លីរឿងដោះដូរវត្ថុបុរាណនោះមន្ត្រីគណៈបកប្
này bà cừu chào ạ thị cá, nâng cái nét cam ca ạ cha vọt bằng khá ná, có bán bà đăng bọ tờ sở cam chôn cái nét bạc phở trang vinh, chạy tốn tờ nâng rương ráo nị đài. Nhóm bà chân chế thá, vật chú ạ xì xê rây phnom bình. Con cầm lăng bà đạp bà bột chô nì vọt, kào mà vọt kào xô mạp tầy bà nằm phía vân yêu đòl bà mục đất nôm rê rọt thạp bì bà l. Áo chúi ơn ra cung nâng bình lươn sẽ cầm bà phép bay chạy đầy xa mặt tiên sẵn cung một cách chùn bộ quát ở bàn chạp. Bộ lý chô nì vọt nâng khai bà xe hẳn ụ, bàn tổng ta ai thà bộ quát rong chạm cả bà chạy đầy cả sẽ cầm nâng lùm nơi thán bì rê rọt thạp bì bà l ở rạy bêu chỉ cho ràng cho năm một hồi. Hãy miền đã khát lạc luôn chư thôn thông ổ, đòi chờ riêng biết, bọn ta nơi mình toàn bàn tật tuôn đầy xa mà tiên sân công một cách nít, nơi lại tiệt. Lúc đây là được chia đây cả. Đồng nam bộ lý chôn đi vọt, chôn bắt bằng xa mặt đập hiệp ca nghĩa, nâng cửa xa dư để chôn bởi lý nây cửa xuống mà hạp tây bàn rủ ưu được toàn thả. Cần một đó tháng 2 tiên mà phê bàm bi khai xây ha mên rồi dạp bê chất bay cho nam từ hai. Đại bộ quát bàn tổn tưng rong chăm ca vọt xa mặt tiên đầy sẵn công một cách bi ra thả phí bàn, rư cửa xuống sẵn công một cách ở tay tạ dư để chôn nâng dư bên đi tại xa mặt tiên. ปุริโจนิวัตสนามบนบางไฮยะตะสัญญาณมันแนบบานเรียบรอบถ่าปุกวัดเมียนคณิตจัดสายสับเนะได้เมียนชั่วเตยตัวตัวบานสามเตียนได้สังกุมกิจเมียนตีตั้งขนมแคดประเสริฐนุจับตังปีชั่นน้ำปีปอนดับมุ้ยหมกมาเลยปนตายหมกดาวไงตีหมกเพย์ปรำปีคายใส่ห้าชั่นน้ำปีปอนดับใบตือไฮกระทรวงสังกุมกิจมันต้อนบานบุคคลใดก็เอาจูนปุกวัดในลายตี เมียนไปเชียงหกสับชั่นน้ำดำน้ำปุริโจนิวัตหนึ่งครัวซาอยู่ติดจนเปรี้ยวอ้อยดังเตียถ่าขนมจำนำปุกวัดเมียนเนี่ยคละเมียนจุงงือรำไรหนึ่งบานสลับเกี่ยบันดาบันดาปนตายมันดังทานในเปรนากระซุ่งสังกุมกิจปีแซรถาปีบาลหนึ่งใบใจจำนายสามเตียนได้สังกุมกิจเมียนใดกาศกรรมหรือสร้างลมนกทานเจดดามจูนปุกวัดตี เพียบยึดยาวนี่ดำน้ำปุริโจนิวัตหนึ่งครัวซาอยู่ติดจนเปรี้ยวบานดังหอยรกโลนิโยรามันไตรฮุนแซนช่วยออนราคุมคือรูปวัดต่างๆทำเป็นเรื่องจัดจ้าให้คือทำงานเลยกูจะใช้มันดังไงนะในกิจทาหอยกีตรอลหอยนั่นคือในสามเตียนขนมหมันเนี่ยนั่งในกิจกรรมใบเต่าไอยังได้ลมเนื้อทานนั่นคือจัดตึงสามปอดหอยใส่ทับให้เงินเสียมวยโอนเสียมวยก็คือจัดตึงหอยเสียมแม่นึงปอดหอยผมเปิลแม่ บัญชีเรียนเนี่ยมาไต่ตะกำลังประดับอาวุธหนึ่งครัวซาอยู่ติดจนเปรี้ยวลีมรณะในกระทรวงมหาดไทยได้เมียนชั่วตัวบานสามเตียนได้สังกุมกิจปีรัฐาภิบาลเมียนตีตังขนมแคดประเสริฐนุสรบเมียนจำนวนสามสับเปลี่ยนเนี่ยสกได้สมรัยนี้ตะบานลกอัดสำเฮงรถมันไตรกระทรวงสังกุมกิจหนึ่งเจียประเทศกนักกรรมธิการอันระกระทรวงบัญชาทะเลคาไอกระเพียบการปิดไงตีมาเผยปีคายวิชการชั่นนำปีปอนดับมวย
មន្ត្រីខុតការឡាយរដ្ឋមន្ត្រីក្រសួងសង្គមការិច្យលោកឆៃវណ្ណាបានបដិសេធមិនធ្វើអត្ថាធិប្បាយទេតាមទូរសាពជុំវិញកង្វល់របស់ប៉ូលីសចូលនិវត្តន៍នៅថ្ងៃអង្គារទី27ខែសីហាដោយទាមទារឲ្យដាក់លិខិតស្នើជួបជាមុន ចង់សួរផ្នែកឯកព័ន្ធលោកសារដាលីកាណូកសួងដែលជាជំនាញណាទូយ៉ាងណាលោកភួងសវណ្ណទីប្រឹក្សាសមាគមមន្ត្រីរាជការឯករាជ្យកម្ពុជានិងជាប្រធានសហជីពសេវាកម្មអាស៊ានប្រចាំប្រទេសកម្ពុជាក៏បានទទួលដល់ប្រមុខដឹកនាំរដ្ឋាភិបាលឲ្យជួយអន្តរាគមន៍និងជួយពន្លឿនសកម្មភាពបែងចែកដីសម្បត្តិសង្គមកិច្ចនិងផ្ដល់ប្លង់កម្មសិទ្ធិជូនកងកម្លាំងប្រដាប់អាវុធចូលនិវត្តន៍និងគ្រួសារយុទ្ធជនពលីឲ្យបានឆាប់ដើម្បី
ការអនុវត្តច្បាប់ក៏ដូចជាការបំពេញតាមបទរដ្ឋបាលរបស់រដ្ឋាភិបាលនេះគឺនៅមានការយឺតយ៉ាវខ្លាំងណាស់ទាក់ទងជាមួយនឹងការផ្តល់សេវាសង្គមទៅដល់ប្រជាពលរដ្ឋវិញជាពិសេសគឺក្នុងប្រព័ន្ធទទួលសម្បទានពីរដ្ឋនៅក្នុងខេត្តកំពង់សេះនោះលោកភួងសវណ្ណបានដឹងទៀតថារាជរដ្ឋាភិបាលឬក្រសួងសង្គមកិច្ចគួរកំណត់ពេលវេលាឲ្យបានច្បាស់លាស់ចំពោះសកម្មភាពបែងចែកដីសម្បទានសង្គមកិច្ចជូនប៉ូលីសចូលនិវត្តន៍និងគ
ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2011ពលិសចូលនិវត្តរំពឹងថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងជួយអន្តរាគមន៍ទៅក្រសួងសង្គមកិច្ចឲ្យជួយពន្លឿនបែងចែកសម្បត្តិដីសង្គមកិច្ចជូនកម្លាំងប្រដាប់អាវុធចូលនិវត្តនិងគ្រួសារយុទ្ធជនពលីមរណៈមានចំនួន32នាក់មានទីតាំងក្នុងខេត្តប្រសែនុឲ្យបានឆាប់ ពលិសចូលនិវត្តបន្ថែមថាបញ្ហានេះពួកគាត់មានគម្រោងប្រមូលផ្ដុំគ្នានៅពីមុខផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថ្ងៃខាងមុខដើម្បីស្នើឲ្យលោកជួយអន្តរាគមន៍ចំពោះករណីនេះដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញបញ្ហាអស់ថាវិការនៅសាលាក្តីខ្មែរក្រហមខាងភៀកគីខ្មែរនៅតែជាបញ្ហាមិនទាន់អាចដោះស្រាយបាននៅឡើយអស់រយៈពេល3ខែមកហើយនេះហើយនៅពេលនេះបុគ្គលិកគ្រប់ផ្នែកខាងភៀកគីខ្មែរផ្ដ
ដែលបានប្រាក់ខែទេនោះលោកលីម៉ាលីមានសេចក្តីរាយការណ៍ព័ត៌មាននេះ មន្ត្រីសាឡាក់ដីខ្មែរក្រហមឲ្យដឹងនៅថ្ងៃទី28/7ខែសីហាថាបុគ្គលិកសាឡាក់ដីខ្មែរក្រហមខាងភៀកទីកម្ពុជាជិត100នាក់ក្រុងឈប់បំពេញការងារជាបណ្ដោះអាសន្ននៅដើមខែកញ្ញាខាងមុខព្រោះអត់ប្រាក់ខែមន្ត្រីនាំពាក្យសាឡាក់ដីខ្មែរក្រហមលោកនេតភេត្រាថ្លែងថាព័ត៌មានដែលលោកទទួលបាននៅថ្ងៃដដែលនេះគឺជាការផ្ដល់ដំណឹងជាថ្មីរបស់បុគ្គលិកទាំងនោះបន្ទាប់ពីពួកគាត់បានដាក់ញត្តិអំពីបញ្ហាដូចគ្
ទូទៅនៅក្នុងនោះមានទាំងផ្នែកបកប្រែមានទាំងផ្នែកប្រទេសចរិតដែលតបទួលនឹងផ្នែកផ្សេងៗទៀតហើយនឹងតម្រួយនឹងផ្នែកបដិសេវាទូទៅមានខាងអ្នកបើកបររួមនឹងអ្នកបច្ចេកទេសមួយចំនួនទៀតសរុបទៅប្រមាណ 600 រយនាក់គាត់មិនទទួលដំណឹងថ្មីណាមួយតកតងជាមួយនឹងបញ្ហាថវិកានេះលោកនេតភេត្រាបញ្ជាក់ថាប្រសិនបើមន្ត្រីបុគ្គលិកទាំងនេះផ្អាកបំពេញការងារជាបន្តអាសន្នមែននោះដំណើរការជំនុំជម្រះរបស់សាលាក្តីខ្មែរក្រហមនឹងត្រូវរាំងស្ទះដោយសារតែសាលាក្តីត្រូវការអ្នកបកប្រែនិងអ្នកបំពេញការងារផ្នែកផ្សេងៗទៀតលោកបន្តថានៅថ្ងៃទី 27 ខែសីហាការិយាល័យរដ្ឋបាលសាលាក្តីខ្មែរក្រហមបានជូនដំណឹងដល់មន្ត្រីបុគ្គលិកខាងភាគីកម្ពុជាចំនួន បញ្ហាអត្ថាវិការរបស់សាលាក្តីខ្មែរក្រហមខាងភាគីកម្ពុជាបានកើតមានចាប់តាំងពីដើមឆ្នាំ2013មកហើយមន្ត្រីបុគ្គលិកបានធ្វើពហិការមិនបំពេញការងារម្ដងហើយដោយសារតែអត់ប្រាក់ខែពេលនោះក៏ប៉ុន្តែបញ្ហាត្រូវបានដោះស្រាយរួចដោយសារតែភាគីកម្ពុជាទទួលបានមូលនិធិសង្គ្រោះបន្ទាន់មួយសម្រាប់បើកប្រាក់ខែឲ្យបុគ្គលិករហូតដល់ខែឧសភា ចាប់តាំងពីខែមិថុនារហូតមកដល់ពេលនេះមន្ត្រីបុគ្គលិកចំនួនប្រមាណ250នាក់មិនបានទទួលប្រាក់ខែទេលើកលែងតែមន្ត្រីបុគ្គលិកជាន់ខ្ពស់ខ្លះបានទទួលប្រាក់ខែចំនួន30%បន្ទាប់ពីរដ្ឋាភិបាលនូវែលសឡង់ជួយផ្ដល់ថវិកាប្រមាណ15ម៉ឺនដុល្លារអាមេរិកដែលស្មើនឹង20ម៉ឺនដុល្លារនូវែលសឡង់កាលពីដើមខែសីហានេះលោកនេតភេត្រាដែលជាមន្ត្រីនាំពាក្យសាលាក្តីខ្មែរក្រហមថ្លែងទៀតថា
ភាគីកម្ពុជានៅពេលនេះកំពុងត្រូវការមូលនិធិសង្គ្រោះបន្ទាន់ដោយលើកមុនដែរដើម្បីដោះស្រាយបញ្ហាដែលកំពុងប្រឈម ភិគីជាតិនៃសាលាក្តីខ្មែរក្រហមនេះត្រូវការរៀបចំបាច់នៅមូលនិធិសង្គ្រោះបន្ទាន់ដើម្បីអាចឲ្យភិគីជាតិមានថវិកាដើម្បីបើកប្រតិបត្តិជូនស្រីបុគ្គលិកទាំងអស់នេះឲ្យពួកគាត់អាចនឹងធ្វើត្រឡប់មកបំពេញការងារវិញជាធម្មតាដើម្បីធានាដំណើរការជាធម្មតារបស់តុលាការចាប់តាំងពីឆ្នាំ2006មកសាលាក្តីខ្មែរក្រហមបានប្រើប្រាស់ថវិកាអស់ចំនួនជាង170លានដុល្លារហើយនៅក្នុងឆ្នាំ2013នេះ ສະຫຼາກໃດຄະໝາຍກະຫົມត្រូវការທະວິການຊຽງ30ປາມລຽນດໍລາສໍາລັບຈຳນາຍລະຮົດດອນດໍາເນີນຊ្នាំដែលក្នុងນັ້ນພຽກີອັນຕະຣາຊາດត្រូវການຈໍານວນ26ລຽນດໍລາໃຫ້ພຽກີກຳປູເຈຍត្រូវການ9ລຽນ4ແສນດໍລາລົງນີ້ເພດຕາຍດັ່ງທານໃນປີນີ້ພຽກີກຳປູເຈຍໃນຄວາດທະວິການຈໍານວນ3ລຽນດໍລາຕິດຣີອາຍພຽກີອັນຕະຣາຊາດໃນມີທະວິການອາດດໍາເນີນການບານລະຮົດດອນຂາຍໂຕລາឆ្នាំ2013 មន្ត្រីថ្នាក់ដឹកនាំសហជីពស៊ីកាដូប្រចាំរោងចក្រ SL1 និង SLP ថ្លែងថាការចរចាស្វែងរកដំណោះស្រាយរវាងក្រុមមន្ត្រីតំណាងរដ្ឋាភិបាលអស់រយៈពេលជិត3ម៉ោងរួចមកក៏នៅតែពុំមានដំណោះស្រាយសមរម្យជូនកម្មករនៅឡើយនៅព្រឹកថ្ងៃអង្គារម្សិលមិញការជួបចរចានេះធ្វើឡើងបន្ទាប់ពីកម្មករប្រមាណជាង 3,000 នាក់ បន្តធ្វើកោតកម្មនៅក្រសួងសង្គមការិយអតីតយុទ្ធជននិងយុវនីតិសម្បទាដើម្បីឲ្យក្រសួងដោះស្រាយលក្ខខណ្ឌការងារជាបន្តទៀតលោកហុំចម្រើនរាយការណ៍តំណាងសហជីពកម្មករប្រមាណជាង 10 នាក់ដែលបានដឹកនាំដោយលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាបានជួបចរចារោគដំណោះស្រាយជាមួយមន្ត្រីតំណាងរដ្ឋាភិបាលនៅទីស្តីការក្រសួងសង្គមការិយអតីតយុវជននិងយុវនីតិសម្បទា ក្នុងតុកចរចានៅព្រឹកថ្ងៃទី27សីហាតំណាងកម្មករបានលើកសំណើទៅក្រសួនសង្គមការិច្យដើម្បីឲ្យជួយដោះស្រាយលក្ខខណ្ឌការងាររបស់កម្មករចំនួន 11ចំណុចលោកអាត់ធុនថ្លែងនៅខាងមុខក្រសួនសង្គមការិច្យនៅថ្ងៃទី27សីហាថាមូលហេតុដែលក្រុមកម្មករបានបង្វែរទិសដៅរបស់ខ្លួនតវ៉ាឲ្យក្រសួនសង្គមការិច្យជួយដោះស្រាយវិញព្រោះការទាមទារកន្លងមកពុំមានពលលឺណាមួយដែលជាច្រកចេញសមរម្យដល់កម្មករឡើយ លោកបន្តថាចំណុចដែលក្រុមកម្មការទៀមទាចង់បានសំខាន់ជាងគេក្នុងថ្ងៃនេះរួមមាន4ចំណុចឬទី1គឺពាក់ព័ន្ធដកលោកមេសថាហ្នឹងមេសថាហ្នឹងគាត់ជាមិនដឹងថាស្ពេអឹមឬក៏ជាតាហានឬក៏ជាអុកញ៉ាទេប៉ុន្តែជាទូទៅអ្នកនៅក្នុងហ្នឹងគេថាគាត់ហ្នឹងគេហៅអុកញ៉ាអីចឹងទៅហើយនឹងការដកកម្លាំងប៉េអឹមដែលមានអាវុធនៅក្នុងក្រុមហ៊ុនហ្នឹងចេញចំណុចទី2គឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបានឈប់កម្មករទា
ปรับตัวกรรมกรนั้นได้กรรมกรมันดังพ้องก็โยงเลือนั่งโยนั่งท่าดีการนั้นคือโจจิทอร์เมียนให้เรื่องที่ใบคือแปะปอนตือนั่งบันดัง กรมหุ้นมีการดับเบิลบันดังเซ็งเซ็งเทียนมันตรำมันบันดังสลายมีบันดังกรมตอนบันดังไอเซ็งเซ็งเทียนนั่งตลาดค้าอันนี้เรื่องทมที่บุญคือแปะปอนตัวนั่งคนรวยในขนมไงทัวร์กิจกรรมนั่งอาถรรพ์ใหญ่เซ็งเซ็งเนี่ยลูกบรรทออท้าค้างพิกีดำนางรัฐาภิบาลมันปีนิดตะลือกาสนาสมดอกลูกเมียสิท้าเช่นปีกลางยีขนมกรมหุ้นลูกท้าในตรองจำนวนนี้ ดำนางรัฐบาลหนึ่งยกเตอร์ปินเนตทลังทลายมือประสันบาลลูกเมียสิทาเมียนกาเปียปอนจิมุยมันไตรกองประดับอาวุธเมนูดำนางรัฐบาลหนึ่งทวีกาดอกมันไตรรูปนี้เจงปีดำนายขนงรงจะตามสำนักระบบกรรมกอลูกท้าจำพวกจำนวนเซ็งเซ็งเตียนคางดำนางรัฐบาลหนึ่งน้อมยกเตอร์ปินเนตดอกสายจูนกรรมกอในทั้งไงบรรทบกรรมกอกรรมการนี้เดบานบำราการเงี้ยในรงจะกัดเดเอฟเอลมุยหนึ่งเอฟเอลปีสำหรับตังอ้อมีนเชียงประมุยปอนเนี่ยหายรงจะนี้มันบางดำนาการระบบขลุ่นขนงปฏิกรรมบุ
phải chỉ mình chọc đấy vua trong ban chuẩn bị hỏi tha bom ôn nơi SL đó cứ sập để pro pro hồ đó từ chết cùng mùi quan nè
hay pi một pi tới một pi thì dân đang ấy tha nửa pi để du từ còn đây còn đây dân đây có ở thôn bài chặt chờ này ba nhà thôn nông mình đào sai nhưng kết tha hai chị ai cô được cam nông thông tới là hốt đó ai cô được cam bình thì còn ai dân tới vì ai miền bài nhà đầm nắng sai chip nông đầm nắng cam có ban bàn to đầm nào rộp đầm nọ sai tam pleasure map nơi sala ritani phnom penh nơi rosil ngay tim mà phải trăm pi say hà vận tải không đầm nào đi cầm cam có cùng ban rum đầm nào chỉ mui đầm nắng là bọc luôn lời cầm cam có ban đầm sai ca to ว่าระบบขลุ่นในวิลเลียมมองมวยรัสเซียทั้งไงดัดดายกรมการมกอ้างทาขลุ่นนึงบรรทอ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 อ้างทาขลุ่น
ជាមួយនឹងបញ្ហាថវិកានៅឡើយទេ លោកណានៀងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍មួយចំនួនស្ដីអំពីអាជីវករនៅក្រុងប៉ោយប៉ែតនៅតែបន្តសកម្មភាពជួញដូរជាធម្មតាស្របពេលដែលប្រទេសកំពុងមានការជាប់គាំងផ្នែកនយោបាយពលរដ្ឋខេត្តឧដុង្គមានជ័យនិងខេត្តព្រះវិហារនៅតែមានគ្រោះថ្នាក់ដោយសារក្រមមីនម្ចាស់មណ្ឌលសិទ្ធិមនុស្សកម្ពុជាបញ្ចេញសិភើមគតិមួយសម្រាប់ឲ្យសាធារណជនយល់ដឹងពីច្បាប់ព្
Đây là ca phước đạt. ស្របពេលកម្ពុជាមានការតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដែលធ្វើឲ្យពលរដ្ឋភ័យព្រួយអំពីភាពចលាចលណាមួយនឹងកើតនៅឡើងនោះ ប្រជាពលរដ្ឋនៅតាមព្រំដែនកម្ពុជាថៃវិញនៅតែប្រកបអាជីវកម្មចិញ្ចឹមជីវិតជាធម្មតាដោយមិនគិតបារម្ភពីបញ្ហានយោបាយអ្វីឡើយលោកអានសេដ្ឋាមានសេចក្តីរាយការណ៍ពីស្រា ប្រជាពលរដ្ឋដែលរស់នៅច្រកទ្វារប៉ោយប៉ែតភាគច្រើនជាអ្នកប្រកបរបរអរទេសដឹកទំនិញពីទឹកដីថៃមកកម្ពុជាមិនព្រួយបារម្ភអំពីបញ្ហានយោបាយកំពុងកើតមាននៅក្នុងប្រទេសឡើយប្រជាពលរដ្ឋទាំងនោះចាប់អារម្មណ៍លើមុខរបរចិញ្ចឹមជីវិតគឺជារឿងសំខាន់ម្យ៉ាងវិញទៀតប្រជាពលរដ្ឋជាច្រើនមកពីខេត្តផ្សេងៗបានផ្លាស់ប្ដូរទីលំនៅរបស់ខ្លួនទៅប្រកបរបរចិញ្ចឹមជីវិតនៅតាមតំបន់ច្រកទ្វារប៉ោយប៉
ដែលមានភាពផលផុសខ្លាំងរៀងរាល់ថ្ងៃក្រៅពីការដឹកទំនិញក៏មានពលករចំណាកស្រុកទៅរកការងារនៅប្រទេសថៃហើយក៏មានពលករមួយចំនួនបានចាប់បញ្ជូរមកវិញដែរលោកបន្ថែមថាកម្មករដែលចូលដឹកទំនិញនៅតាមច្រកទ្វារប៉ោយប៉ែតពីទឹកដីថៃមានភាពមមាញឹកខ្លាំងលើការងាររបស់គេហើយពួកគេទាំងនោះមិនខ្វល់អំពីបញ្ហានយោបាយឡើយ ប្រជាពលរដ្ឋម្នាក់ទៀតឈ្មោះរឿនក៏បានអះអាងស្រដៀងគ្នានេះដែរថានៅតំបន់ច្រកទ្វារប៉ោយប៉ែតនេះគឺប្រជាពលរដ្ឋគ្រប់គ្នាប្រឹងរោគចំណូលសម្រាប់ចិញ្ចឹមជីវិតសកម្មភាពដឹកទំនិញតាមរថយន្តធំៗនិងការដឹកទំនិញតាមរទេះមានសកម្មភាពបណ្ដែតដាច់ឡើយនៅតំបន់ច្រកទ្វារទាំងនោះលោករឿនបានបន្ថែមថានៅទីនោះមានឱកាសអាចរោគចំណូលបានច្រើនជាងតំបន់ដទៃដែលគាត់អាចរោគចំណូលបានប្រមាណ30,000រៀលពីការដឹកភ្ញៀវ ในรถมอเตอร์กองใบในตามจอดเฟียปล่อยแปดลูกเตียคนสมบัติบ้านในดังถ่าปัญหานโยบายปัจจุบันมันเชื่อตะปูเราเคราะห์ดอกการโรคจุ่มโนประจำไงระบอกกอดไหลปนตายเอาไว้ได้ทั่วเอาจุ่มโนระบอกกอดเละจ่อคือปัญหาผ่าปีในระบอกมันไตรตรวจปีนิดตุ่มในตามพรมแดนโอ้ยว่าจะนอนยืนตั้งอะไรอย่างพวกนี้จับวันที่ยังโอ้ยพวกบ้านร้อยแค่จังจะต้องไปต้องจัง บนทางเรือปัญหานี้โปรเทียนสมาคมประเจตปไตยไอเกเรตในเศรษฐกิจกลางประปอนประจำขายบันทีมินเจย์ลูกมานิดกงบานสังเกตคืนถ่าสกรรมเพียบดักตมลิงตามรถแต่หนุ่มบกระบอโตยตัดโนตามจรอดฟิวพรมได้มีสถานเพียบรอประสาตุชิญานาก็ได้ลูกบางก็สมกอลคืนถ่ามีนประเจตปรอดมวยจำนวนบานในเยอมปีปัญหานโยบายได้การล้างนริธนีพรมเป็นได้ ตัวกระรองคลายเมียนเตรียมเมียนอะไรได้นะจะตั้งสมาชิกอาโอเซ่ตัวดึกแต่เมียนก็คลาย
លោកមាណិតគង់បានបន្ថែមថាបញ្ហានេះមិនប៉ះពាល់ផ្ទាល់ដល់សកម្មភាពរោគចំណូលរបស់កម្មករឡើយបច្ចុប្បន្នកម្មករអាចរកប្រាក់បានប្រមាណ 20,000 រៀលក្នុងមួយថ្ងៃសម្រាប់ចិញ្ចឹមជីវិតពីការកើនឡើងធ្វើពាណិជ្ជកម្មកម្ពុជានិងថៃយ៉ាងណាក៏ដោយអង្គការសង្គមស៊ីវិលនានានៅខេត្តបន្ទាយមានជ័យក៏បានសង្កេតឃើញថា ប្រជាពលរដ្ឋរស់នៅខេត្តបន្ទាយមានជ័យតែងតែជជែកអំពីបញ្ហានយោបាយប៉ុន្តែបញ្ហានយោបាយនេះមិនប៉ះពាល់ដល់សកម្មភាពអាជីវកម្មការវិនិយោគឬការប្រកបរបររបស់ប្រជាពលរដ្ឋដែលរស់នៅតំបន់នោះឡើយអ្នកសម្របសម្រួលសមាគមអន្តរជាតិខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគីបានឲ្យដឹងថាតាមការសង្កេតកន្លងមកប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យព្រួយបារម្ភអំពីដំណឹងដែលគាត់ទទួលបានថាមានការចល័តតបនៅភ្នំពេញ ដែលគាត់បរំពីការបង្កមានសង្គ្រាមកើតឡើងពួកចល័តដែលមានការរត់ក្រោះពីអាវុធយុទ្ធភណ្ឌចំណងនេះទីក្រុងគាត់មានការព្រួយបារម្ភនិងគាត់មានការភ័យខ្លាចប៉ុន្តែទាក់ទងទៅលើអ្វីថាប្រជុំមុខពួកគាត់ប្រជុំមុខថាគាត់នឹងអាចរៀលដាលដល់គាត់ឬក៏គាត់ត្រូវតែប្រជុំមុខគាត់បានប្រាប់យើងថាវាមិនអាចទៅដល់ទេគាត់ដែរនេះលោកស៊ុំចន្ទគីមានប្រសាសន៍បន្ថែមថាការចរាចរទំនិញវិញនៅតែមានសកម្មភាពដោះដូរច្រើននិងចំនួនភ
ពាណិជ្ជកម្មរវាងកម្ពុជាថៃបានកើនឡើងរៀងរាល់ឆ្នាំការដោះដូរពាណិជ្ជកម្មដែលកម្ពុជានាំចេញទៅប្រទេសថៃភាគច្រើនផ្ដោតលើផលិតផលកសិកម្មរួមមានអង្ករពោតដំឡូងមីសណ្ដែកផលិតផលនេសាទនិងខោអាវជាជុះជាដើមផ្ទុយទៅវិញការនាំចូលទំនិញពីប្រទេសថៃមកវិញ ភាគច្រើនជាផលិតផលសម្រាប់ដូចជាប្រេងឥន្ធនៈជីកសិកម្មស៊ីម៉ងត៍គ្រឿងសម្អាងជាដើមរបាយការណ៍របស់បានបង្ហាញទៀតថានៅត្រីមាសទី1ឆ្នាំ2013ប្រទេសកម្ពុជាបាននាំចេញទៅថៃការឡើងប្រមាណ26%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនទោះជាយ៉ាងណាក៏ដោយទំហំទឹកប្រាក់នាំចេញរបស់កម្ពុជាមានចំណាយតូចនៅឡើយបើធៀបទៅនឹងទំហំនាំចូលពីប្រទេសថៃរបាយការណ៍របស់ស្ថានទូតថៃប្រចាំកម្ពុជាបានបង្ហាញថា នៅរយៈពេលប្រមួយខែដំបូងឆ្នាំ2013ប្រទេសកម្ពុជាបាននាំចេញផលិតផលទៅប្រទេសថៃគិតជាទឹកប្រាក់សរុបប្រមាណជាង162លានដុល្លារអាមេរិកប៉ុន្តែទំហំទឹកប្រាក់នាំចេញរបស់ថៃមកកម្ពុជាវិញមានប្រមាណ2300លានដុល្លារអាមេរិកខ្ញុំអានស៊ីថាវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តបន្ទាយមានជ័យ មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលហៅកាត់ថាស៊ីម៉ាឲ្យដឹងថារយៈពេល8ខែឆ្នាំ2013នេះមានប្រជាពលរដ្ឋនៅក្នុងខេត្តព្រះវិហារនិងខេត្តឧដុង្គមានជ័យចំនួន20បីនាក់រងគ្រោះថ្នាក់ដោយសារគ្រាប់មីនស៊ីម៉ាបានវាយតម្លៃថាខេត្តទាំងពីរនេះគឺមានផ្ទៃដីប្រមាណ100គីឡូម៉ែត្រការ៉េដែលជាតំបន់សេសសល់គ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះពីសម័យសង្គ្រាមស្ថានភាពនេះតែងបង្កគ្រោះថ
nâng xe mặt kết mùi châm nôn khăn bản đá khai cho bộng đàn chì mùi bởi tích thái, nâu tay xâm đàn kết đầy công vò thùm thêm. Tâu lưu bánh hạ cọp mìn cọm đầy xe xoal bì xâm kriếm, đàn nâu tay bằng co cổ thân ạc đòl bà chìa bò rọt khám ái, bản đá lòi xe lạp nâng rộp bù sơ tè riêng rò chân nàm. Khăn rời dạp bìl bàm bay khai chân nàm bì bòn đọc bây ní, cọp mìn cọp cọm đầy xe xoal bì xâm ái xâm kriếm, bàn tù chìa nhược nhộp, nâu tàm nằm bòn khlá, nây khai đốt đo miên chây nâng khai bè vi hìa. Lục cao tắn, chi át thị ca nà cô bàl sọc trọc bèng bà sát, khai đốt đo miên chây. Lục bàn miên bà sát thà, khăn rời dạp bìl bàm bay khai chân nàm bì bòn đọc bây, cọp mìn cọp cọm đầy bàn tù chùm nôn bây lự. Bàn đà lòi bà chìa bò rốt, nâu khăn rời dạp bàl lục chùm nôn bây nẹ rong rộ bú, nâng bây nẹ sạp. Lục át thị ca đọt đáy, bàn bàn chìa thà sọc rộ bà lục, miên tây đầy chìa chân hạch tá, để nâu chọp nâng bàn tốt, prum đàn khmai thay chìa đầm bòn xe xol, cọp mìn nâu lòi. Nơi phạm khung, khung trẻ phá lái, khung trẻ nốt đáy, khung trẻ phá lái, tại khang chướng, khung bản lông, khung bản, nâng khung ô xoài, tại đây đầm bòn chìa phá chôm thang gần kênh. Lục cao tắn, bà này đang tha tới đây này sọc trọc bèng phá sát, đem miên tự tưng bà màn đọc bàm bay km, cùng nâng bần đáy, chiên 60 km cho bàm đàn khmai thay, cứ chìa tây tạ đâm bón, thua bà dụt nê rô viên, cọng khmai cơ hôm, nâng kỳ hiên rọt tha phí bạc. Đâm bón chàng nấu, nâu miên cọp miên, rô hôn mặc đòl bài chế bọn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn.
អញ្ញាធោបានដឹកដឹងថាគ្រោះថ្នាក់ដោយសារគ្រាប់មីននៅខេត្តព្រះវិហារនិងខេត្តរតនមានជ័យបានកើតឡើងនៅក្នុងរដូវវស្សាពេលដែលកសិករត្រូវការពង្រីកដីថ្មីធ្វើកសិកម្មឬក៏ស្ថានភាពដីផុងស្លុកហើយពេលកសិករធ្វើដំណើរដោយរទេះគោឬក៏យន្តទៅស្រែបានផុងប៉ះគ្រាប់មីនទាំងនោះជាដើម លោកសសិហៀងប្រធានកាកបាទក្រហមកម្ពុជាខេត្តរតនមានជ័យបានមានប្រសាសន៍ថាក្នុងរយៈពេល8ខែឆ្នាំ2013មានប្រជាពលរដ្ឋនៅក្នុងខេត្តរបស់លោកចំនួន13នាក់បានរងគ្រោះដោយសារគ្រាប់មីនមន្ត្រីដដែលបានបញ្ជាក់ថាបច្ចុប្បន្នស្រុកចំនួន4ដែលនៅជាប់ព្រំដែនកម្ពុជាថៃដូចជាស្រុកបន្ទាយអំពិលក្រុងសំរោងស្រុកអន្លង់វែងនិងស្រុកត្រពាំងប្រាសាទគឺជាតំបន់ដែលប្រជាពលរដ្ឋនៅតែរងគ្រោះដោយសារគ្រាប់មីន ជាសង្វាលមួយរបស់រដ្ឋាភិបាលព្រោះមនុស្សកាន់តែកើនហើយដំណោះស្រាយនៃជីវភាពរបស់មនុស្សនោះកាន់តែត្រូវការដូច្នេះគេត្រូវការខែកដីតែម្រុំនៅដីថ្មីនេះដីនោះគេបោះម៉ាមមានរួចហើយប៉ុន្តែវាមិនដល់ជម្រៅឧទាហរណ៍ថាយើងដល់បានត្រឹមកន្លះម៉ែត្រដូច្នេះជ្រៅជាងកន្លះម៉ែត្រទៅទៀតយើងអាចបានដល់ទេហើយជារៀងរាល់ឆ្នាំផ្លូវដែលយើងប្រើប្រាស់វាជាកសិកម្មខែភាសាទាំងមិនមានការដឹកជញ្ជូនលឿនទៅវាអាចទៅដល់ហើយអ
ក្រុមមានប្រឆាំងរត់ក្រោះបានសម្លាប់អ្នកភូមិជាប់ស្រែចំនួន 6 នាក់និងម្នាក់ទៀតបានរងរបួសធ្ងន់ធ្ងរអ្នកស្រង់ទិន្នន័យជនរងគ្រោះដោយសារក្រុមមានរបស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់ប្រចាំខេត្តព្រះវិហារលោកធុនសុធាបានឲ្យដឹងថាក្នុងរយៈពេល 8 ខែឆ្នាំ 2013មានប្រជាពលរដ្ឋចំនួន 10 នាក់នៅក្នុងស្រុកជាប់ខ្សាន្តបានរងគ្រោះដោយសារក្រុមមីន ទោះយ៉ាងណាចំនួននេះបានថយចុះបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2012កន្លងទៅប្រធានកងឯកភាពកម្ចាត់មីនទី3ប្រចាំខេត្តព្រះវិហារលោកសាអែមពុនរាយបានមានប្រសាសន៍ថាតំបន់ខ្លះនៃខេត្តព្រះវិហារគឺមិនទាន់បានបោះសម្អាតគ្រាប់មីនអស់នៅឡើយហើយតំបន់មួយចំនួនទៀតគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះបានកើនឡើងវិញនៅពេលដែលមានបញ្ហាចំនួនព្រំដែនកើតឡើងជាមួយប្រទេសថៃ ដែលមុនយើងមិនតាន់បានដោះអស់ផងត្រូវថៃនឹងឡៃមកទៀតអាក្រាប់ទៅបងហ្នឹងគាត់ដល់មកមកជន់ទៀតហ្នឹងយើងគិតទៅតាមតើវិញព្រំដែនទៅហេតុគិតទៅតាមហ្នឹងទេឥឡូវតាការរវាងថ្មី 1នេះខេត្តព្រះវិហារដែលធ្លាប់តែមានចំណាត់ថ្នាក់ទៀតនៃអ្នករងគ្រោះដោយសារក្រុមមីនបែរជាកើនឡើងប្រកួតប្រជែងជាមួយនឹងខេត្តបាត់ដំបងអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាលោកហេងរតនាបានមានប្រសាសន៍ថាតាមការស្រាវជ្រាវគឺប្រទេសកម្ពុជាមានផ្ទៃដីជាង 1700 គីឡូម៉ែត្រការ៉េដែលសេសសល់ក្រុមមីននៅឡើយតំបន់ទាំងនោះភាគច្រើននៅជាប់ព្រំដែនកម្ពុជាថៃ ខេត្តព្រះវិហារក៏មុនមានចំនួនអត្រាគ្រោះថ្នាក់ទៀតជាងគេតែដោយសារតែការវិវត្តមានផ្លូវថ្មីមានអីវាជាជនបានទៅរួមនៅច្រើននៅទីនោះហើយអត្រាគ្រោះថ្នាក់ក៏កើនឡើងទៅក្នុងលំដាប់លេខ4លេខ3វាផ្លាស់ប្ដូរទៅមកទៅមកពេលខ្លះឡើងរហូតដល់លេខ2ក៏មានដែរនៅខាងខេត្តព្រះវិហារនិងឧត្តរមានជ័យនេះមានចំនួនជិត 100 គីឡូម៉ែត្រក្រេនៃបណ្ដាខេត្តទាំងពីរហ្នឹងដែលនៅសេសសល់នៅឡើយនៅមិនទាន់បានបោះសម្អាត លោកហេងរតនាបានបញ្ជាក់ថាតាមអនុសញ្ញាអូតាវ៉ាគឺរដ្ឋាភិបាលមានផែនការបោះសម្អាតមីនប្រឆាំងមនុស្សអុយអស់នៅដំណាច់ឆ្នាំ 2019 ក៏ប៉ុន្តែដោយសារតែនៅតាមតំបន់ជាច្រើនវាមានទាំងយុទ្ធភណ្ឌមិនទាន់ផ្ទុះនិងមានប្រឆាំងរត់ក្រោះដែលមិនមានចាយក្នុងអនុសញ្ញាព្រមទាំងផ្អែកលើធនធានបច្ចុប្បន្នគឺស៊ីម៉ាក់ពិបាកក្នុងការធ្វើឲ្យបានសម្រេចតាមផែនការនោះណា ប្រទេសកម្ពុជាត្រូវការថវិកាសម្រាប់ការបោះសម្អាតមីនប្រមាណ 50 លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំក៏ប៉ុន្តែថវិកាបច្ចុប្បន្នមិនគ្រប់ទៅតាមតម្រូវការនៅឡើយទេគឺមានប្រហែលពី 30 ទៅ 35 លានដុល្លារអាមេរិកក្នុងមួយឆ្នាំខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប
ប្រព័ន្ធយុត្តិធម៌នៅកម្ពុជានៅតែជាបញ្ហាដែលមជ្ឈដ្ឋាននានាបានរិះគន់និងទាមទារឲ្យមានការកែតម្រង់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរកឃើញថាភាពខ្វះខាតក្នុងការអនុវត្តនីតិវិធីតាមច្បាប់ព្រហ្មទណ្ឌគឺជាបញ្ហាមួយនៅក្នុងចំណោមបញ្ហាយុត្តិធម៌ជាច្រើនទៀតក្នុងទិសដៅជួយកែលម្អបញ្ហានេះ មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញផ្សាយសិភើមគ្គទេសមួយសម្រាប់ឲ្យសាធារណជនអាចវាស់វែងអំពីការអនុវត្តនីតិវិធីតាមច្បាប់ព្រហ្មទណ្ឌនៅកម្ពុជាលោកលេងម៉ាលីមានសេចក្តីរាយការណ៍ព័ត៌មាននេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ជាភាសាអង់គ្លេសថា CCHR បានចេញផ្សាយសិភើមគ្គទេសរបស់ខ្លួនមួយស្តីអំពីនីតិវិធីមុនការជំនុំជម្រះនិងការជំនុំជម្រះក្នុងរឿងព្រហ្មទណ្ឌដែលអនុវត្តនៅតុលាការកម្ពុជា សេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅព្រឹកថ្ងៃទី26/6ខែសីហាឆ្នាំ2013បានសរសេរថាសិភើមគ្គទេសនេះមានគោលបំណងផ្តល់ព័ត៌មានចាំបាច់ដល់បុគ្គលគ្រប់រូបឲ្យបានយល់ដឹងអំពីវិធីដែលត្រូវអនុវត្តនៅតុលាការដោយម្តេចក្នុងករណីព្រហ្មទណ្ឌមួយមន្ត្រីគម្រោងសង្កេតការណ៍សវនាការរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកដូចពិសិដ្ឋមានប្រសាសន៍បញ្ជាក់ថា សិភើមគ្គទេសស្តីពីនីតិវិធីព្រហ្មទណ្ឌគឺជាការដោះស្រង់យកខ្លឹមសារនិងអំពីរបៀបត្រូវអនុវត្តដែលមានចែងនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌមកពន្យល់ជាសម្រាយឲ្យងាយយល់ បាទសភៅហ្នឹងយើងយកក្រមទេវធីព្រំតនណាមកដើម្បីយើងរៀបចំវាជាសភៅមួយដើម្បីកលភាពងាយស្រួលឲ្យអ្នកដែលសិក្សាច្បាប់ហើយអ្នកដែលអនុវត្តច្បាប់ទាំងមេធាវីទាំងត្រីតុលាការឲ្យយើងដោតជាសំខាន់នោះគឺទៅជាបរិបទទូទៅហើយអ្នកដែលជាថាមិនពុំមានចំណេះដឹងផ្នែកច្បាប់ហ្នឹងទៅលំទៅលីយើងសភៅមគ្គទេសហ្នឹងយើងអធិប្បាយវាសម្រាយឲ្យងាយយល់ជាងអ្វីដែលគេចែកនៅក្នុងច្បាប់ លោកពិសិដ្ឋថ្លែងថាសិភើមគ្គទេសនេះអាចជួយច្រើនដល់ទាំងពលរដ្ឋធម្មតានិស្សិតនិងទាំងអ្នកច្បាប់មានដូចជាមេធាវីមន្ត្រីតុលាការនិងអ្នកពាក់ព័ន្ធរឿងព្រហ្មទណ្ឌក្នុងការអានងាយយល់អំពីនីតិវិធីដែលត្រូវអនុវត្តចាប់តាំងពីដំណាក់កាលដើមដំបូងនៃការដាក់ពាក្យបណ្ដឹងព្រហ្មទណ្ឌរហូតដល់បណ្ដឹងទៅតុលាការជាន់ខ្ពស់ លោកដូចពិសិដ្ឋពន្យល់ទៀតថាជាធម្មតាក្រុមសារនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌដែលត្រូវបានអនុម័តមានលក្ខណៈបច្ចេកទេសស្មុគស្មាញនិងពិបាកយល់សម្រាប់មនុស្សទូទៅស្វែងយល់ជាពិសេសគឺអ្នកដែលមិនមានជំនាញផ្នែកច្បាប់លោកថាការអានក្រមនីតិវិធីព្រហ្មទណ្ឌគឺត្រូវបើករកខ្លឹមសារនិងនីតិវិធីសារចុះសារឡើងទៅមកអញ្ចឹងយើងត្រឡប់ទៅត្រឡប់មកវាអាចពិបាកដល់អ្នកមើលបន្តិចទៀតអត់ចេះមើលក្រមនីតិវិធី ព្រមទាំងក្រុមទាំងយើងគោលដៅសំខាន់ហ្នឹងគឺថាយើងចង់ផ្ដល់ភាពងាយយល់ដល់អ្នកទាំងអស់ទាំងពលរដ្ឋជាមួយនឹងការជំនាញច្បាប់ហ្នឹងដើម្បីរំខានប្រព័ន្ធគ្រប់គ្រងនឹងតុលាការកម្ពុជាយើងហ្នឹងថាមើលពីលំហូរនីតិវិធីព្រមទាំងពីបទល្មើសគ្រប់គ្រងមួយដល់ពីដើមមិនដឹងគ្រប់គ្រងរហូតដល់ការដឹកទៅតុលាការចំពោះតែងាយយល់ដែលថាយើងមានចែកនីតិវិធីតាមដាក់ការរបស់យើងហ្នឹងវាមានមេត្រានៃគេយោងនៅក្នុងអំពើហ្នឹ
នៅក្នុងសេចក្តីសន្និដ្ឋាននៃសិភើមគតិស្តីពីនីតិវិធីប្រមត្តនេះបានសរសេរទៀតថា ដើម្បីលើកស្ទួយនិងធានាដល់ការជំនុំជម្រះដោយយុត្តិធម៌ដែលធ្វើឡើងដោយតុលាការមានសមត្ថកិច្ចឯករាជ្យនិងឥតលំអៀងនោះជាការចាំបាច់ដែលសាធារណជនខ្មែរនិងភាគីពាក់ព័ន្ធអាចស្វែងរកនិងយល់ដឹងឲ្យបានច្បាស់អំពីលក្ខខណ្ឌទាំងឡាយនៃនីតិវិធីប្រមត្តនដោយដែលមានបញ្ញត្តិនៅក្នុងក្រមនីតិវិធីប្រមត្តនកម្ពុជាឆ្នាំ 2005បើសិនជាពុំមានការយល់ដឹងអំពីនីតិវិធីមុនការជំនុំជម្រះនិងការជំនុំជម្រះដែលអនុវត្តតាមច្បាប់កម្ពុជាទេនោះការប្រតិបត្តិរបស់ភ្នាក់ងារអនុវត្តច្បាប់ព្រះរាជអាជ្ញានិងតុលាការពិតជាមិនអាចពិនិត្យវិនិច្ឆ័យឲ្យគ្រប់គ្រាន់ចំពោះការគោរពច្បាប់ជាតិនិងបទដ្ឋានអន្តរជាតិបានដែរសិភើមគតិនេះគឺកើតចេញពីការសង្កេតសាវនាការប្រមត្តននៅក្នុងតុលាការកម្ពុជារបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដើម្បីវាតម្លៃអំពីការប្រកាន់ខ
ហើយមកពាក់ព័ន្ធជាមួយនឹងទេពធីតួងតនឹងក្រុមនាំមកយើងគឺចង់ឲ្យមានការយល់ដឹងពីទូទៅពាក់ព័ន្ធជាមួយនឹងសិទ្ធិទទួលបានការជួយដែរដោយយុតិធម៌និងរបស់ដល់កូនឬក្រុមជាន់នៃមួយតែតាមដែរយើងចាប់ចោលនោះមានសិទ្ធិឯកឡាយតែការអនុវត្តរបស់តឡាការនោះបានអនុវត្តតាមច្បាប់ដែលមានចែងពីបច្ចុប្បន្នពីច្បាប់ជាតិច្បាប់អន្តរជាតិបានអមដំណើរ
ហើយនេះគឺយើងចង់ឲ្យមានការលើកស្ទួយជំនួយនៅក្នុងលើកស្ទួយទឹកទទួលបានតាមនៅរាជធានីរបស់ពលរដ្ឋបានដូចជាការគ្រប់គ្រងពីជំនួយមួយពាក់ព័ន្ធជាមួយនឹងទេពីដែលតឡាការបានអនុវត្តកន្លងមកហើយនឹងធ្វើឲ្យមានផ្នែកគម្រោងឬក៏ធ្វើឲ្យមានទីតាំងដល់ដំណើរការអនុវត្តតឡាការកម្ពុជាយើងជួយទៅទាក់ទងនឹងការអនុវត្តនីតិវិធីប្រមត្តនៅកម្ពុជាកន្លងមកត្រូវបានលោកដូចពិសិដ្ឋ ដែលជាមន្ត្រីគម្រោងសង្កេតការសវនាការរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាវិទ្យាល័យថាថ្មីបើតុលាការអនុវត្តបានល្អប្រសើរខ្លះហើយក្តីក៏នៅកន្លែងខ្លះនៅមានភាពខ្វះខាតនៅឡើយ យើងគេឃើញនៅលើផ្លាតូកន្លងមកនេះគឺថាយើងការដាក់ទូរស័ព្ទស្ដីហ្នឹងគឺយើងជុំចោលទីស័ព្ទស្ដីហ្នឹងគឺថាសួរនៅក្នុងទុកតែមួយពុទ្ធិយតមិនបានចាត់ឲ្យគាត់ចេញទៅខាងក្រៅដើម្បីរំចាំមិនហើយមិនក៏ហៅចូលទៅចូលខ្លួនហ្នឹងគឺយើងឃើញតែកន្លែងខ្លះគឺនៅមានអនុវត្តទទួលរូបនេះក៏ទៅខាងតាមបណ្ដោះឲ្យចំឡើយជុំចោលទៅប្រសាទស្ដីអ្នកហ្នឹងអាចដាក់មានលឺយ៉ាងនេះឆ្លើយតាមពុទ្ធិយយ៉ាងស
ហើយដែលខ្លះទៀតគឺចាប់មកជាមួយនឹងឯករាជ្យពីបណ្ដាការហើយនឹងជាជីវៈរបស់ចក្រមួយដើមចក្រមានទូរស័ព្ទនៅពេលជំនុំជម្រះហើយមានលទ្ធផលទៅពិចារណាឃើញមានគេនិយាយអាចចូលទៅក្នុងបន្ទប់ពិសារដើម្បីសម្រាប់នៃមកលំនៅក្នុងតំបន់ណាមួយហ្នឹងអានេះគឺតើយើងស្គែកឃើញនៅក្នុងតឡាការក្នុងតឡាការជាបណ្ដាការគ្រប់គ្រាន់ សិភើមគតិស្ដីពីនីតិវិធីមុនការជំនុំជម្រះនិងការជំនុំជម្រះក្នុងរឿងប្រមត្តនដែលអនុវត្តនៅតុលាការកម្ពុជានេះត្រូវបានចាត់ទុកជាឧបករណ៍ច្បាប់មួយសម្រាប់ណែនាំដល់ការអនុវត្តច្បាប់របស់មន្ត្រីអាជ្ញាធរក្នុងករណីប្រមត្តន សិភើមគតិនេះមានប្រាំផ្នែកដែលផ្នែកទីមួយលើកឡើងអំពីគោលការណ៍ទូទៅដែលសំណុំរឿងប្រមត្តនត្រូវបានប្រួយប្រាមឡើង ផ្នែកទី 2 ពិពណ៌នាអំពីចំណាត់ថ្នាក់ផ្សេងៗនៃបទល្មើសប្រមត្តន។ផ្នែកទី 3 ពិនិត្យមើលពីនីតិវិធីមុនការជំនុំជម្រះនីតិវិធីចាប់ពីការស៊ើបអង្កេតបឋមរហូតដល់ការស៊ើបសួរនីតិវិធីបិទការស៊ើបសួរនិងចូលខ្លួនរបស់ជនជាប់ចោតព្រមទាំងបញ្ហានៃការឃុំឃ្លួនបណ្ដោះអាសន្ន។ផ្នែកទី 4 អធិប្បាយអំពីដំណើរការសវនាការរួមទាំងនៃការបង្គាប់ឲ្យសាកសួរជនជាប់ចោតនិងសាកសី ហើយផ្នែកទី 5 នៃសិភើមគតិនេះគឺគូបញ្ជាក់ជាសង្ខេបអំពីវិធាននៃការដាក់ពាក្យបណ្ដឹងអធិរចំពោះសាលក្រមខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញ ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់ ធនាគារពិភពលោក World Bank មានគម្រោងផ្តល់អគារសិក្សាចំនួន 500 អគារដល់រដ្ឋាភិបាលកម្ពុជាដើម្បីបង្កើតសាលាមត្តេយ្យនៅតាមសហគមន៍ដាច់ស្រយាលនានានៅទូទាំងប្រទេសដោយសារកុមារតូចៗភាគច្រើនកំពុងជួបការលំបាកមិនមានសាលាមត្តេយ្យដើម្បីសិក្សារៀនសូត្រសម្រាប់ការរីកលូតលាស់ពលរដ្ឋម្នាក់បានចោទប្រកាន់ប៉ូលីសនៅអធិការដ្ឋាននគរបាលស្រុកអង្គស្នួលខេត្តកណ្ដាលថាមិនចាត់ការ ហើយថែមទាំងបានដោះលែងជនល្មើសជាចោរឲ្យរួចខ្លួនបន្ទាប់ពីបានទទួលសំណូកពីសាច់ញាតិរបស់ជនសង្ស័យ ក្រុមអ្នកគណិតវិទ្យានៃវិទ្យាស្ថានគណិតវិទ្យាជប៉ុននិងសហគមន៍អ្នកគណិតវិទ្យាកម្ពុជាអំពាវនាវឲ្យសិស្សានុសិស្សថ្នាក់ទី 4 ដល់ថ្នាក់ទី 12 និងនិស្សិតសាកលវិទ្យាល័យនានាមកដាក់ពាក្យប្រឡងដើម្បីវាស់ស្ទង់សមត្ថភាពគណិតវិទ្យាកម្រិតអន្តរជាតិសម្រាប់ជាឱកាសទទួលបានអាហារូបករណ៍ដល់អ្នកបានពិន្ទុខ្ពស់ ប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជានៅជាប្រធានផ្នែកគណិតវិទ្យានៃសាកលវិទ្យាល័យខេមរៈលោកបណ្ឌិតច័ន្ទរតឲ្យដឹងកាលពីថ្ងៃអង្គារថាក្រុមគណិតវិទ្យានៃវិទ្យាស្ថានគណិតវិទ្យាជប៉ុនសហការជាមួយសហគមន៍អ្នកគណិតវិទ្យាកម្ពុជានិងសាកលវិទ្យាល័យខេមរៈរៀបចំឲ្យមានការប្រឡងនេះនៅថ្ងៃទី 30 ខែកញ្ញាលោកថាវិញ្ញាសាប្រឡងជាភាសាអង់គ្លេសគឺស្របទៅតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡា រួចបញ្ជូនទៅកែនៅប្រទេសជប៉ុនរយៈពេល1ខែទើបដឹងលទ្ធផល ព្រះគ្រូមេសូតស្ដាំវត្តបទុមវតីបានបណ្ដេញព្រះសង្ឃមួយអង្គចេញពីកុដិទាំងយប់កាលពីថ្ងៃទី 26 ខែសីហាបន្ទាប់ពីព្រះអង្គបាននិមន្តចូលរួមពិធីសំណេះសំណាលជាមួយគណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យអង្គការសង្គមស៊ីវិលនិងគណៈបក្សប្រឆាំងចាត់ទុកទង្វើនេះថាជាការរើសអើងនយោបាយនៅក្នុងសង្គមកម្ពុជាព្រោះពុំមានច្បាប់ណាដែលចែងថា
ប្រសាងមិនអាចចូលរួមក្នុងវិស័យនយោបាយបានឡើយប៉ុន្តែព័ត៌មានចុងក្រោយគឺប្រដេចគុណរឿងសំណាងមានធារៈរិកាប្រាប់បទជូអាស៊ីសេរីនៅយប់ថ្ងៃអង្គារថាគឺព្រះគ្រូមេសូស្ដាំវត្តបទុមវដីនៅព្រឹកថ្ងៃអង្គារបានអនុញ្ញាតឲ្យព្រះអង្គគង់នៅក្នុងវត្តវិញហើយ តុលាការខេត្តកំពង់ឆ្នាំងបានចេញលិការកោះហៅមន្ត្រីក្រមប្រឹក្សាខេត្តនិងសកម្មជនគាំទ្រគណៈបក្សសង្គ្រោះជាតិនៅខេត្តកំពង់ឆ្នាំងចំនួន8រូបឲ្យចូលខ្លួនទៅបំភ្លឺអំពីដំណើររឿងផ្ដាល់ព័ត៌មានមិនពិត មន្ត្រីគណៈបក្សសង្គ្រោះជាតិចាត់ទុកដីកាកោះហៅរបស់តុលាការនេះពេលនេះថាជាការគំរាមនិងបំបាក់ស្មារតីសកម្មជនគាំទ្របកប្រឆាំងដោយសារតែក្រុមសារនៅក្នុងដីកានោះមិនបានបញ្ជាក់ច្បាស់ថាការផ្ដល់ព័ត៌មានមិនពិតនោះគឺជារឿងអ្វីឡើយកងកម្លាំងប្រដាប់អាវុធចូលនិវត្តន៍ក្រោមអាវ៉ាត់ក្រសួងមហាផ្ទៃបានអំពាវនាវដល់ប្រមុខដឹកនាំរាជរដ្ឋាភិបាលឲ្យជួយអន្តរាគមន៍និងពន្លឿនសកម្មភាពបែងចែកដីសម្បត្តិសង្គមមកកិច្ច
លោកនៅនឹងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីសម្រាប់ពេលនេះសូមចាប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា លោកអ្នកនាងអាចមកស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6 កន្លះលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22m ពេលយប់ចាប់ពីម៉ោង7 កន្លះដល់ម៉ោង8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 12140 kHz